ក្រុមនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ការប្រកួតប្រដាល់គុនខ្មែរលក្ខណៈមិត្តភាពអន្តរជាតិចែកអន្តរជាតិរហូតមិត្តភាពជាតិនឹងជាតិតែជើងចាស់ប៉ះនឹងជើងថ្មីបងកោក្រហមគឺកូនសិស្សរបស់លោកគ្រូកំពុងបាយផាន់ខំតៃរីឯមង្គលខៀវគឺបងសម្រាប់សុភាពកូនសិស្សរបស់លោកគ្រូឯងនេះគឺជាការប្រគល់នៅក្នុងទឹកទី1ខ្ញុំមើលថារវាងជើងចាស់ហើយនិងជើងថ្មីមួយណាខាងជាអូយបងសុភាពនៅតែបង្ហាញពីក្បាច់គាត់របស់គាត់បានល្អដដែលយើងបងសម្រាប់សុភាពហ្នឹងពីមុនជាជើងខ្លាំងតែបកែកខាងគាត់ហើយឥឡូវនេះគាត់នៅតែទាត់បានល្អដដែលឥឡូវសូមបងប្អូនទស្សនាជាបន្ត